សួស្តីពុកម៉ែបងប្អូនឥឡូវយើងមកបន្តសាច់រឿងរបស់យើងទៀតដែលតពីភាគមុនបន្តពីគូឆាងកើបានចាប់ការទៅកាន់ចុងរូស៊ីហើយនៅពេលនេះក៏បានធ្វើឲ្យពួកគេទាំងពីរនាក់ក៏មានការភ្ញាក់ផ្អើលផងដែរបន្តមកគូឆាងកើក៏បានចេញមកវិញរួចនៅពេលនោះគូឆាងកើក៏បានងាកទៅក្រោយបន្តិចហើយក៏បានឃើញនៅធម្មពលអរិយជាច្រើនរួចក៏បានចាប់ផ្ដើមស្រូបយកធម្មពលអរិយទាំងនេះទៅបន្តទៀតមកសាច់រឿងរបស់យើងក៏បានកាត់មកខាងនៅពេលនេះវិញដែលជន់ពូហ្វានិងស៊ូវ័យហើយនឹងជន់យ៉ាវពួកគេបច្ចុប្បន្នមកកាន់ច្រកទ្វារជីវិតនិងមរណៈបន្ទាប់ពីពួកគេមកដល់ខ្លោងទ្វាររួចទៅហើយនៅពេលនេះជន់ពូហ្វានគេក៏បាននិយាយថាខ្ញុំបច្ចុប្បន្នរងចាំឱកាសនៅទីកន្លែងមួយនេះជាច្រើនដងហើយបើតាមមកទៅលើកនេះខ្ញុំគួរតែអាចធ្វើវាបានហើយបន្តមកជន់ពូហ្វានគេក៏បានដល់អ្វីមួយយ៉ាងជាអំពីថ្ងាសរបស់គេបន្តមកនៅពេលនោះវាហាក់បីដូចជាស្លឹកអ្វីមួយដែលគេក៏បាននិយាយទៀតថាពេលនេះខ្ញុំពិតជាបានយល់អំពីវត្ថុមួយនេះហើយតាមការពិតវាគឺជាកូនសោនៃច្រកទ្វារជីវិតនិងមរណៈទោះជាយ៉ាងណាក៏ដោយនៅពេលនោះស្រាប់តែមានការវាយប្រហារមួយដែលបានសម្ដៅមករកគេហើយគេក៏បានប្រើនៅរមូលមួយនេះដើម្បីទប់ទល់នៅការវាយប្រហារមួយនោះអ្នកដែលបានបើកការវាយប្រហារមួយនោះគឺជាប៉ៃលៀនដែលបានធ្វើឲ្យជន់ពូហ្វាននៅពេលនេះគេក៏បានងាយឆ្ងល់ផងដែរដែលគេបានគិតថាហេតុអ្វីបានជានាងពិតជាអាចរកទីកន្លែងមួយនេះឃើញហើយប៉ៃលៀននៅពេលនេះក៏បានមកចេញការវាយប្រហារបន្ថែមទៀតទៅកាន់ជន់ពូហ្វានប៉ុន្តែហាក់បីដូចជាមិនអាចធ្វើអ្វីទៅកាន់គេបាននោះឡើយបន្តមកនៅពេលនេះប៉ៃលៀនក៏បាននិយាយទៅកាន់ជន់ពូហ្វានថាតើអ្នកនៅពេលនេះនៅតែបោកប្រាស់ទៅកាន់ពួកគេទាំងពីរនាក់តាមការពិតអ្នកពិតជាបានឆក់យករាងកាយរបស់ជន់ហ្វានរួចទៅហើយជន់ពូហ្វានដែលជន់ពូហ្វានក៏បានឆ្លើយតបថាប៉ុន្តែខ្ញុំគឺគ្មានបំណងទៅលើពួកគេនោះទេដែលនៅពេលនេះប៉ៃលៀនក៏បានឆ្លើយតបទៅវិញថាខ្ញុំនឹងមិនជឿអ្នកនោះឡើយអ្នកគ្រាន់តែប្រើប្រាស់ពួកគេនោះទេហើយនៅពេលនោះក៏មានលំហមួយដែលបានហែកចេញដែលនោះគឺជាគូឆាងកើដែលនៅពេលនេះគូឆាងកើក៏បាននិយាយទៅកាន់ជន់ពូហ្វានថាអ្នកពិតជាបានធ្វើល្អមែនដែលជួយស្វែងរកទីតាំងទីកន្លែងមួយនេះសម្រាប់ខ្ញុំរួចបន្តមកនៅពេលនោះគូឆាងកើក៏បានបញ្ចេញនៅជន់រូស៊ីផងដែរដែលក៏បាននិយាយទៅកាន់ជន់ពូហ្វានបន្តទៀតថាអ្នកនៅពេលនេះគួរតែប្រកល់កូនសោច្រកទ្វារជីវិតមរណៈមកកាន់ខ្ញុំបើសិនជាអ្នកមិនចង់ឲ្យបងស្រីរបស់អ្នកមានការឈឺចាប់នៅពេលនេះដែលជន់ពូហ្វាននៅពេលនេះគេក៏បាននិយាយទៅកាន់គូឆាងកើថាតើអ្នកមានគោលបំណងអ្វីពិតប្រាកដទៅរួចនៅពេលនេះជន់រូស៊ីក៏បាននិយាយទៅកាន់ជន់ពូហ្វានថាអ្នកនៅពេលនេះគួរតែមិនចាំបាច់ខ្វល់ពីខ្ញុំនោះទេអ្នកគួរតែឆ្លងទៅកាន់ច្រកទ្វារជីវិតនិងមរណៈទៅដើម្បីជួយទៅកាន់ឪពុកដែលនៅពេលនេះគូឆាងកើក៏បាននិយាយទៀតថាបើសិនជាអ្នកហ៊ានតែចូលទៅកាន់ទីកន្លែងមួយនោះជីវិតរបស់នាងក៏នឹងស្លាប់ផងដែរដែលបានធ្វើឲ្យជន់ពូហ្វាននៅពេលនេះក៏បាននិយាយទៅកាន់គូឆាងកើថាមិនអីនោះទេខ្ញុំនឹងប្រកល់កូនសោមួយនេះសម្រាប់អ្នកប៉ុន្តែអ្នកនៅពេលនេះគួរតែដោះលែងទៅកាន់បងស្រីខ្ញុំជាមុនសិនទៅហើយបន្ទាប់ទៀតមកសាច់រឿងរបស់យើងក៏បានកាត់មកខាងនៅពេលនេះវិញដែលនៅពេលនេះគូឆាងកើក៏បានទទួលកូនសោច្រកទ្វារជីវិតនិងមរណៈហើយក៏បាននិយាយទៅកាន់ឡសនិងប៉ៃលៀនថាអ្នកនៅពេលនេះគួរតែមើលទៅកាន់ពួកគេទៅខ្ញុំបានបិទកម្លាំងធាតុរបស់ពួកគេរួចហើយពួកគេគួរតែមិនអាចធ្វើអ្វីបាននោះទេបន្ទាប់ពីបាននិយាយរួចក៏បានចូលទៅកាន់ច្រកទ្វារជីវិតនិងមរណៈទៅនៅពេលដែលគាត់បានចូលមកកាន់ទីកន្លែងមួយនេះដែលបានធ្វើឲ្យគូឆាងកើក៏មានការងាយឆ្ងល់ផងដែរដែលក៏បាននិយាយថាធម្មពលទឹកដីបិសាចនៅទីកន្លែងមួយនេះវាពិតជាមានភាពបរិសុទ្ធបើតាមមើលទៅនេះវាគួរតែជាទឹកដីបិសាចពិតប្រាកដហើយនៅពេលនេះក៏បានបញ្ចេញនៅស្លឹកយ៉យកៅភ្នែកដែលបានស្វែងរកព្រឹត្តិការណ៍ដែលបានកើតឡើងនៅទីកន្លែងមួយនេះបន្ទាប់ពីគាត់បានបញ្ចេញរួចហើយនៅពេលនោះវាក៏បានចាក់ផ្សាយព្រឹត្តិការណ៍ដែលបានកើតឡើងរួចហើយដែលនៅក្នុងព្រឹត្តិការណ៍មួយនេះពិតជាមានជើងខ្លាំងជាច្រើនដែលបានប្រយុទ្ធគ្នាហើយក៏បានសម្លាប់ទៅកាន់បិសាចមួយនេះផងដែរហើយនៅពេលនេះក៏បានឃើញនៅអន្តរិកម្នាក់នៅអន្តរិកស្រីម្នាក់ទៀតដែលបន្ទាប់ពីគូឆាងកើគាត់បានឃើញហើយក៏បាននិយាយថាបរិសម្នាក់នោះគាត់គួរតែជាអន្តរិកព្រះអាទិត្យហើយស្ត្រីម្នាក់នោះនាងគួរតែជាម្ដាយរបស់ស៊ីយ៉ាវរួចបន្តមកសាច់រឿងរបស់យើងក៏បានកាត់មកខាងនៅពេលនេះវិញដែលក៏មានបរិសម្នាក់ដែលគាត់ក៏ជាអន្តរិកដែលគេឲ្យឈ្មោះថាអន្តរិកមេងងឹតហើយនឹងមានអន្តរិកស្រីម្នាក់ទៀតផងដែរដែលនាងគឺមានឈ្មោះថាស៊ុយលីហើយនឹងអន្តរិកម្នាក់ទៀតដែលគេឲ្យឈ្មោះថាអន្តរិកអរិយដែលគ្មានឈ្មោះបន្ទាប់ពីសាច់រឿងរបស់ពួកយើងបានណែនាំទៅកាន់ពួកគេទាំង3នាក់ហើយក៏បានកាត់មកខាងនៅពេលនេះវិញដែលក៏មានមនុស្ស2នាក់ទៀតផងដែរដែលបរិសម្នាក់នេះគឺជាអន្តរិកព្រះអាទិត្យក៏បាននិយាយទៅកាន់អន្តរិកស្រីម្នាក់ទៀតថានៅពេលនេះកម្លាំងរបស់ខ្ញុំពិតជាបានជាសះស្បើយហើយពួកយើងនៅពេលនេះគួរតែអាចវិបកទៅកាន់ពួកគេវិញបាន
រួចបន្តមកខ្សែរឿងរបស់យើងក៏បានកាន់មកខាងគូឆាងកើនៅពេលនេះវិញដែលក៏បានស្រូបយកធម្មពលអរិយប្រភពដើមជាអំពីសត្វបិសាចដែលមានកម្រិតវឹកហាត់ថ្នាក់អន្តរិយដែលបានស្លាប់នៅមុខគូឆាងកើផងដែរដែលគូឆាងកើក៏បាននិយាយថាបិសាចថ្នាក់អន្តរិយមួយនេះពិតជាបានស្លាប់ក្រោមដោយអន្តរិយចំនួន5នាក់នៅពេលនេះខ្ញុំបានស្រូបយកធម្មពលប្រភពរបស់វាខ្ញុំនៅពេលនេះបានប៉ះទៅកាន់កម្រិតទី18រួចហើយកន្លែងនេះឯមានក៏សូមបកស្រាយរឿងមួយផងដែរតួឯករបស់យើងការវោហាររបស់គាត់មិនមែនស្ថិតនៅក្នុងកម្រិតទី15ដំណាក់កាលចុងក្រោយនោះទេដែលកន្លែងមួយនេះពិតជាបានធ្វើឲ្យ admin ហើយនឹងគ្នាយើងក៏បានវល់ផងដែរដែលរឿងរដងដែលគ្នាយើងបានមើលពេចច្រើនមានចលនាហើយនៅក្នុងរឿងពេចច្រើនគេអត់សូវបានដាក់កន្លែងវោហាររបស់តួឯកយើងទេពេចច្រើនគេបានកាត់ដែលគេដាក់ម្ដងតែបន្តិចនោះទេហើយកម្រិតវោហាររបស់រឿងយើងក៏មានច្រើនផងដែរដែលបន្ទាប់ពី admin មើល manga របស់វាទៅតាមការពិតតួឯករបស់យើងគាត់បានឈានទៅកាន់កម្រិតទី17ដំណាក់កាលចុងក្រោយហើយបន្ទាប់ពីការបកស្រាយមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាមិនយល់ច្រឡំទៀតរួមទាំង admin ផងដែរហើយ admin នឹង5កម្រិតដែលតួឯករបស់យើងបានឡើងទៅកាន់បន្តទៀតដែលកម្រិតទី18គេឲ្យឈ្មោះថាអន្តរិយពិសិដ្ឋហើយកម្រិតទី19គេឲ្យឈ្មោះថាអន្តរិយបរិសុទ្ធហើយនឹងកម្រិតទី20គេឲ្យឈ្មោះថាកម្រិតអមតៈហើយជាមួយនឹងកម្រិត admin សូមប្រាប់គ្នាយើងប៉ុណ្ណឹងសិនប៉ុន្តែកម្រិតរឿងរបស់យើងមិនទាន់អស់ប៉ុណ្ណឹងនោះទេនៅសល់10កម្រិតទៀតហើយឥឡូវការបកស្រាយក៏បានឈានដល់ទីបញ្ចប់យើងមកបន្តសាច់រឿងរបស់យើងបន្តទៀតដែលបន្ទាប់ពីបាននិយាយរួចហើយនៅពេលនេះគូឆាងកើក៏បាននិយាយថាខ្ញុំនៅពេលនេះគួរតែទៅរកអន្តរិយព្រះអាទិត្យដើម្បីស្វែងរកគោលដៅដែលកូនសោបានបង្ហាញមកកាន់ខ្ញុំរួចសាយរឿងក៏បានកាន់មកខាងនៅពេលនេះវិញដែលម្ដាយស៊ីយ៉ាវក៏បាននិយាយថាមើលទៅកូនស្រីរបស់ខ្ញុំនៅពិភពខាងក្រៅនាងគួរតែជួបការលំបាកជាច្រើនហើយដែលអន្តរិយព្រះអាទិត្យនៅពេលនេះក៏បាននិយាយថាបរិសដែលបានធ្វើដំណើរមកកាន់ទីកន្លែងមួយនេះតាមការពិតគេមិនមែនជាកូនប្រុសរបស់ខ្ញុំនោះទេដែលនៅពេលនេះគូឆាងកើគាត់ក៏បានមកកាន់ទីតាំងមួយនេះផងដែរហើយអន្តរិយព្រះអាទិត្យគេក៏បានសួរថាតើអ្នកជាអ្នកណាគេទៅហេតុអ្វីបានជាអ្នកពិតជាមានកូនសោដែលខ្ញុំបានឲ្យទៅកាន់កូនប្រុសរបស់ខ្ញុំរួចនៅពេលនេះគូឆាងកើក៏បានបកស្រាយថាខ្ញុំនិងបងប្រុសជន់ពូហ្វានពួកយើងគឺជាមិត្តភក្តិដ៏ល្អនឹងគ្នាហើយនៅពេលនេះដោយសារតែគាត់បានជួបបញ្ហាមួយចំនួនទើបគាត់បានប្រកល់កូនសោមួយនេះមកកាន់ខ្ញុំដែលគាត់ក៏បានប្រាប់ខ្ញុំផងដែរថាជាមួយនឹងកូនសោមួយនេះទើបអាចជួយអ្នកទាំងពីរឲ្យចាកចេញអំពីទឹកដីបិសាចមួយនេះបានដែលនៅក្នុងការនិយាយមួយនោះគាត់ក៏បានដកចេញនៅអាវុធអន្តរិយព្រះអាទិត្យចេញមកផងដែរដែលគាត់ក៏បាននិយាយថាជាមួយនឹងអាវុធមួយនេះគាត់ក៏បានឲ្យវាមកកាន់ខ្ញុំដើម្បីប្រកល់ទៅកាន់អន្តរិយព្រះអាទិត្យផងដែរដែលអន្តរិយព្រះអាទិត្យបន្ទាប់ពីគេបានឃើញហើយគេក៏បាននិយាយថានេះវាពិតជាអាវុធរបស់ខ្ញុំមែនចាប់តាំងពីខ្ញុំមានវាហើយវាគួរតែអាចឲ្យខ្ញុំសងសឹកបានដែលគូឆាងកើគាត់ក៏បាននិយាយទៀតថាខ្ញុំគឺមានឈ្មោះថាគូឆាងកើដែលជាអ្នកប្រុសវ័យក្មេងនៃគ្រួសារគូបន្ទាប់ពីអន្តរិយពួកគេបានឮហើយពួកគេក៏បាននិយាយថានេះវាមិនឆ្ងល់នោះទេហេតុអ្វីបានជាអ្នកនៅក្មេងសោកការវឹកហាត់របស់អ្នកពិតជាបានឈានទៅកាន់កម្រិតបែបនេះហើយអន្តរិយព្រះអាទិត្យនិងម្ដាយរបស់ស៊ីយ៉ាវក៏បាននិយាយទៀតថាចាប់តាំងពីអ្នកមកជួយពួកយើងទាន់ពេលវេលាហើយអញ្ចឹងហើយអ្នកនៅពេលនេះខ្ញុំនៅឲ្យអ្នកបានឃើញនៅសមរភូមិមួយការប្រយុទ្ធគ្នាជាមួយនឹងអន្តរិយហើយអ្នកនៅពេលនេះគួរតែអាចស្វែងយល់ដល់ពីសមរភូមិមួយនេះផងដែរដែលបានធ្វើឲ្យគូឆាងកើនៅពេលនេះក៏បានសោយបន្តិចហើយសាច់រឿងក៏បានកាត់មកខាងនៅក្នុងសមរភូមិនៅពេលនេះវិញគឺមានអន្តរិយចំនួន5នាក់ដែលការវឹកហាត់របស់ពួកគេគឺស្ថិតនៅក្នុងកម្រិតទី19ទាំង5នាក់ដែលនៅពេលនេះអន្តរិយព្រះអាទិត្យក៏បាននិយាយទៅកាន់អន្តរិយ3នាក់ទៀតថានៅពេលនេះអ្នកគ្រប់គ្រងពិភពលោកបិសាចពិតប្រាកដវាគឺជាខ្ញុំចាប់តាំងពីខ្ញុំទទួលបានអាវុធរបស់ខ្ញុំត្រឡប់មកវិញហើយខ្ញុំគួរតែអាចដោះស្រាយជាមួយនឹងអ្នកទាំង3បានដែលនៅពេលនេះអន្តរិយបិសាចស៊ូលីនិងអន្តរិយបិសាច2នាក់ទៀតពួកគេក៏បាននិយាយឆ្លើយតបទៅវិញថាអន្តរិយព្រះអាទិត្យបើទោះបីជាអ្នកមានអាវុធមួយនេះក៏ដោយក៏អ្នកមិនអាចយកប្រៀបទៅកាន់ពួកយើងទាំង3នាក់បាននោះទេរួចបន្តមកនៅពេលនេះអន្តរិយព្រះអាទិត្យក៏បានចាប់ផ្ដើមបើកការវាយប្រហារទៅកាន់ពួកគេទាំង3នាក់ដែលពួកគេនៅពេលនេះក៏បានចាប់ផ្ដើមប្រយុទ្ធគ្នាផងដែរហើយនៅពេលនេះអន្តរិយមេងងឹតក៏បាននិយាយទៅកាន់អន្តរិយ2នាក់ទៀតថាអ្នកគួរតែទៅទប់ទល់ជាមួយនឹងអន្តរិយស៊ីទៅតើឲ្យខ្ញុំទប់ទល់ជាមួយនឹងអន្តរិយព្រះអាទិត្យបើទោះបីជាខ្ញុំមិនអាចយកឈ្នះទៅកាន់គេបានឡើយប៉ុន្តែបើសិនជាអ្នកទាំងពីរអាចសម្លាប់ទៅកាន់អន្តរិយស៊ីបានពេលនោះពួកយើងគួរតែរួមដៃគ្នាដើម្បីសម្លាប់ទៅកាន់អន្តរិយព្រះអាទិត្យនៅពេលនោះពួកយើងគួរតែអាចជាអ្នកគ្រប់គ្រងទៅលើពិភពបិសាចទាំងមូលហើយបន្តមកនៅពេលនេះពួកគេក៏បានចាប់ផ្ដើមប្រយុទ្ធគ្នាបន្តទៀតទៅរួចនៅពេលនេះអន្តរិយព្រះអាទិត្យក៏បាននិយាយទៅកាន់អន្តរិយមេងងឹតថាខ្ញុំខ្លាចថាអ្នកមិនអាចទប់ទល់ជាមួយនឹងខ្ញុំបានយូរនោះទេ
រួចសាច់រឿងរបស់យើងក៏បានកាត់មកខាងកន្លែងការប្រយុទ្ធមួយទៀតវិញដែលនៅពេលនេះអាត្រេស៊ីបានតបតល់ជាមួយនឹងអាត្រេចំនួន2នាក់ទៀតដែលនៅពេលនេះអាត្រេស៊ីក៏បានវិបកសម្ដៅទៅកាន់ពួកគេទាំង2នាក់វិញហើយក៏បានកាត់មកខាងគូឆាងកើនៅពេលនេះដែលក៏បានសម្លឹងទៅមើលសមរភូមិមួយនេះផងដែរដែលក៏បាននិយាយថានៅពេលដែលពួកគេបានរងរបួសនោះវាគឺជាឱកាសរបស់ខ្ញុំហើយរួចបន្តមកគូឆាងកើក៏បានដាក់ការបង្កើតដ៏ខ្លាំងមួយនៅជុំវិញទីកន្លែងមួយនេះដែលមិនអាចឲ្យពួកគេបានដឹងនោះទេហើយគាត់នៅពេលនេះក៏បានមើលទៅកាន់សមរភូមិបន្តទៀតដែលនៅពេលនេះអាត្រិកមេងងឹតគេហាក់បីដូចជាពិតជាបានចាញ់ប្រៀបទៅកាន់អាត្រិកព្រះអាទិត្យហើយដែលអាត្រិកព្រះអាទិត្យគេបាននិយាយថាមិននឹកស្មានថាអ្នកដល់ដំណាក់កាលនេះហើយនៅតែអាចទប់ទល់ជាមួយនឹងខ្ញុំបានទៀតឯសមរភូមិមួយទៀតអាត្រិកស៊ីនៅពេលនេះពិតជាបានចាញ់ប្រៀបទៅកាន់អាត្រិកចំនួន2នាក់ផ្សេងទៀតនៅពេលដែលអាត្រិកស៊ីកំពុងតែមានរបួសនៅពេលនេះអាត្រិកអរិយដែលគ្មានឈ្មោះក៏បានចាប់ទៅកាន់នាងដែលបានធ្វើឲ្យអាត្រិកស៊ីនៅពេលនេះពិតជាមិនអាចកម្រើកបាននោះទេនៅពេលនោះអាត្រិកស៊ុយលីក៏បានវាយប្រហារទៅកាន់នាងទៅដែលនៅពេលនេះអាត្រិកស៊ីក៏បានសម្រេចចិត្តបងផ្ទុះទៅកាន់ខ្លួនឯងនៅពេលនេះទៅដែលបានធ្វើឲ្យអាត្រិកដែលបានបើកការវាយប្រហារមកកាន់នាងនៅពេលនេះក៏មានការផ្ចាំផ្អើលផងដែរពួកគេក៏បានព្យាយាមដកថយទោះជាយ៉ាងណាក៏ដោយការដកថយរបស់ពួកគេទាំងពីរនាក់ហាក់បីដូចជាមិនអាចជោគជ័យនោះទេដែលពួកគេនៅពេលនេះក៏ត្រូវបានរងរបួសជាមួយនឹងការបំផ្ទុះមួយនេះនៅពេលនោះអាត្រិកមេងងឹតក៏បាននិយាយទៅកាន់ពួកគេទាំងពីរនាក់ថាអ្នកទាំងពីរនៅពេលនេះគួរតែសម្រួលធម្មពលនៅក្នុងខ្លួនជាមុនសិនទៅចាំបន្ទាប់ទៅជាមួយនឹងអាត្រិកព្រះអាទិត្យទាំងអស់គ្នាដែលនៅពេលនេះគូឆាងកើក៏បាននិយាយថានៅសល់តែសមរភូមិមួយទៀតទេខ្ញុំនឹងចាប់យកឱកាសមួយនេះដើម្បីសម្លាប់ទៅកាន់ពួកគេហើយនៅពេលនេះគូឆាងកើក៏បានសម្លឹងទៅមើលការប្រយុទ្ធរវាងអាត្រិកព្រះអាទិត្យជាមួយនឹងអាត្រិកមេងងឹតដែលការប្រយុទ្ធរបស់ពួកគេទាំងពីរនាក់នៅពេលនេះវាកាន់តែខ្លាំងជាងមុនទៅទៀតប៉ុន្តែអាត្រិកមេងងឹតគេនៅតែមិនទាន់បានចាញ់ទៅកាន់អាត្រិកព្រះអាទិត្យនោះទេដែលអាត្រិកព្រះអាទិត្យនៅពេលនេះគេក៏បានបញ្ចេញព្រះអាទិត្យជាច្រើនដើម្បីបើកការវាយប្រហារទៅកាន់អាត្រិកមេងងឹតដែលនៅពេលនេះអាត្រិកព្រះអាទិត្យគេក៏បាននិយាយទៀតថាអាត្រិកមេងងឹតកម្លាំងរបស់អ្នកបច្ចុប្បន្នរីកចម្រើនបន្តិចបច្ចុប្បន្នធ្វើអ្នកនៅពេលនេះពិតជាអាចទប់ទល់ជាមួយនឹងខ្ញុំបានយូរប៉ុន្តែនៅពេលនោះគេរៀបចំតែបញ្ចេញការវាយប្រហារមួយទៀតស្រាប់តែដើរព្រះអាទិត្យរបស់គេនៅពេលនោះក៏មានការប្រតិកម្មដែលធ្វើឲ្យគេនៅពេលនេះពិតជាមិនអាចធ្វើអ្វីទៅលើដើមមួយនេះបានហើយក៏មានច្រវាក់ដែលបានលេចចេញមកដែលបានចងទៅកាន់ដៃរបស់គេនៅពេលនេះហើយគេក៏មិនអាចកម្រើកបានផងដែរនៅពេលនោះអាត្រិកមេងងឹតបន្ទាប់ពីឃើញបែបនេះហើយគេក៏បានឆ្លៀតឱកាសដើម្បីបានចេញការវាយប្រហារសម្ដៅទៅកាន់អាត្រិកព្រះអាទិត្យដែលបានធ្វើឲ្យគេនៅពេលនេះពិតជាបានត្រូវរងរបួសដែលគេក៏បាននិយាយបន្តទៀតថាមិននឹកស្មានសល់ថាខ្ញុំនៅពេលនេះពិតជាមានឱកាសមួយដើម្បីបើកការវាយប្រហារដើម្បីយកឈ្នះគេហើយអាត្រិកព្រះអាទិត្យនៅពេលនេះគេក៏បាននិយាយថាខ្ញុំរៀបនឹងឈ្នះហើយហេតុអ្វីវាបានប្រែក្លាយទៅជាបែបនេះតើវាអាចមកពីក្មេងប្រុសម្នាក់នោះមែនទេរួចបន្តមកនៅពេលនេះអាត្រិកមេងងឹតគេក៏បាននិយាយទៅកាន់អាត្រិកព្រះអាទិត្យថាមូលហេតុទាំងអស់វាដោយសារតែដាវរបស់អ្នកខ្ញុំមិនខ្វល់ថាដាវរបស់អ្នកមានអ្វីនោះទេប៉ុន្តែនៅពេលដែលគេកំពុងតែនិយាយនោះស្រាប់តែមានការវាយប្រហារមួយដែលបានចាក់ជ្រក់ទៅកាន់រាងកាយរបស់គេបាត់ទៅហើយដែលនោះគឺជាគូឆាងកើដែលបានធ្វើឲ្យអាត្រិកមេងងឹតនិងអាត្រិកព្រះអាទិត្យនៅពេលនេះពួកគេក៏មានការភ្ញាក់ខ្លួនផងដែររួចនៅពេលនោះគូឆាងកើក៏បានស្រូបយកធម្មពលប្រភពដើមចេញអំពីអាត្រិកមេងងឹតនៅពេលដែលគាត់ស្រូបយកធម្មពលទាំងអស់នេះអាត្រិកផ្សេងទៀតពួកគេបាននិយាយថារឿងទាំងនោះវាពិតជាមិនល្អនោះទេពួកយើងនៅពេលនេះគួរតែធ្វើអ្វីមួយហើយគូឆាងកើនៅពេលនេះក៏បានសម្ដៅមកកាន់អាត្រិកព្រះអាទិត្យដែលអាត្រិកព្រះអាទិត្យនៅពេលនេះក៏បាននិយាយថាមិននឹកស្មានសល់ការវះរបស់ខ្ញុំរាប់ម៉ឺនឆ្នាំវាពិតជាបានត្រូវបញ្ចប់នៅថ្ងៃនេះដោយស្នាដៃក្មេងប្រុសម្នាក់ហើយគូឆាងកើនៅពេលនេះក៏បានចាប់ផ្ដើមសម្លាប់ទៅកាន់អាត្រិកព្រះអាទិត្យទៅអាត្រិកពីរនាក់ផ្សេងទៀតដែលពួកគេបានឃើញបែបនេះហើយពួកគេក៏បានព្យាយាមរត់គេចអំពីទីកន្លែងមួយនេះប៉ុន្តែនៅពេលនោះពួកគេក៏បានហោះបុកនៅរនាំងមួយដែលគឺជាការបង្ការរបស់គូឆាងកើបន្ទាប់ពីពួកគេបានបុកនៅរនាំងមួយនេះហើយពេលនោះគូឆាងកើក៏បាននិយាយទៅកាន់ពួកគេទាំងពីរនាក់ថាហេតុអ្វីបានជាអ្នកទាំងពីរប្រញាប់ទៅលឿនបែបនេះហើយនៅពេលនេះគូឆាងកើក៏បានបញ្ចេញនៅរូបតំណាងអតីតបរិយរបស់គាត់ផងដែររួចនៅពេលនេះអាត្រិកទាំងពីរនាក់ក៏បានឆ្លើយតបទៅកាន់គូឆាងកើថាបើទោះបីជាពួកយើងទាំងពីរនាក់មានរបួសក៏ដោយតើអ្នកគិតថាអាចធ្វើអ្វីមកកាន់ពួកយើងបានមែនទេគូឆាងកើនៅពេលនោះក៏បានសើចដែលក៏បាននិយាយថាខ្ញុំខ្លាចថាពួកឯងបានស្លាប់លឿនជាងការនិយាយ
រួចសាច់រឿងរបស់យើងក៏បានកាន់មកខាងកន្លែងមួយវិញដែលនៅពេលនេះគឺមាននារីម្នាក់ក៏បានដើរចូលទៅកាន់បន្ទប់មួយដែលនោះគឺជាអាត្រេកស៊ីដែលនាងនៅពេលនេះក៏បាននិយាយថារូបរាងកាយទី2របស់ខ្ញុំពិតជាបានត្រូវបំផ្លាញហើយបើទោះបីជារូបរាងកាយរបស់ខ្ញុំនៅពេលនេះពិតជាអាចជំនួសបានពិតមែនប៉ុន្តែកម្លាំងរបស់ខ្ញុំក៏បានចុះខ្សោយហើយក៏បានកាត់មកខាងគូឆាងកើនៅពេលនេះវិញដែលគាត់ក៏បានកម្ចាត់ទៅកាន់ពួកគេទាំងពីរនាក់រួចទៅហើយគាត់ក៏បានស្រូបយកធម្មពលប្រភពជាងអំពីរាងកាយរបស់ពួកគេផងដែរដែលបានធ្វើឲ្យគូឆាងកើនៅពេលនេះបានឈានទៅកាន់កម្រិតទី18ដំណាក់កាលដំបូងហើយគាត់ក៏បានស្រូបបន្តទៀតហើយក៏បានធ្វើឲ្យគាត់ឈានទៅកាន់ដំណាក់កាលទី18ដំណាក់កាលកណ្ដាលហើយគូឆាងកើក៏បាននិយាយថាខ្ញុំខ្វះតែបន្តិចទៀតទេគូដែលឈានទៅកាន់ដំណាក់កាលកម្រិតទី18ដំណាក់កាលចុងក្រោយរួចបន្តមកសាច់រឿងក៏បានកាន់មកខាងអាត្រេកស៊ីនៅពេលនេះវិញដែលនៅពេលនេះគូឆាងកើក៏បានបំបីលំហមកកាន់ទីកន្លែងមួយនេះផងដែរដែលនៅពេលនេះគូឆាងកើក៏បានញញឹមបន្តិចហើយនៅពេលនោះអាត្រេកស៊ីក៏បាននិយាយថាតើពួកគេទាំងអស់គ្នានៅពេលនេះយ៉ាងម៉េចហើយបន្តមកនៅពេលនោះគូឆាងកើក៏បានដកជើងនៅដាវព្រះអាទិត្យជើងមកហើយក៏បានបើកការវេប្រហារទៅកាន់អាត្រេកស៊ីតែម្ដងទៅដែលបានធ្វើឲ្យនាងនៅពេលនេះក៏ត្រូវបានរងរបួសបន្ថែមទៀតជាមួយនឹងការវេប្រហាររបស់គូឆាងកើនៅពេលនេះពិតជាបានធ្វើទីកន្លែងមួយនេះពិតជាមានការប្រេះបាយជាខ្លាំងដែលនៅពេលនេះគូឆាងកើក៏បានឆ្លើយតបទៅកាន់អាត្រេកស៊ីថាពួកគេនៅពេលនេះពិតជាបានស្លាប់អស់ហើយអាត្រេកស៊ីនៅពេលនេះក៏មានការងឿងឆ្ងល់ផងដែរជាមួយនឹងកម្លាំងរបស់គូឆាងកើវាពិតជាមានភាពខ្លាំងជាងមុនទៅទៀតដែលនៅពេលនេះគូឆាងកើក៏បានផ្ចង់ណៅទៅកាន់នាងដែលក៏បាននិយាយថាអ្នកបច្ចុប្បន្នដឹងរឿងខ្ញុំជាច្រើនអញ្ចឹងហើយខ្ញុំគួរតែសម្លាប់អ្នកនៅពេលនេះដែលអាត្រេកស៊ីមុននឹងនាងស្លាប់នាងក៏បាននិយាយទៅកាន់គូឆាងកើផងដែរថានៅពេលដែលអ្នកសម្លាប់ខ្ញុំមានបំណងមួយតើអ្នកអាចជួយខ្ញុំបានទេនៅពេលនោះគូឆាងកើក៏បានឈប់បន្តិចហើយក៏បានសួរថាតើវាគឺជាគោលបំណងអ្វីទៅអ្នកនៅពេលនេះគ្រាន់តែនិយាយសិនមកបើសិនជាវាជារឿងធម្មតានោះទេខ្ញុំអាចធ្វើវាបានដែលអាត្រេកស៊ីនាងក៏បាននិយាយថាអ្នកគ្រាន់តែផ្ដាំទៅកាន់កូនស្រីរបស់ខ្ញុំដែលមានឈ្មោះថាស៊ីយ៉ាវដែលប្រាប់ថាខ្ញុំពិតជាសូមទោសនាងផងដែលបានទុកនាងចោលរយៈពេល6000ឆ្នាំនេះរួចគូឆាងកើក៏បានឆ្លើយតបថាវាមិនចាំបាច់នោះទេខ្ញុំនឹងបញ្ជូនអ្នកទៅជួបនាងតែម្ដងទៅដែលបានធ្វើឲ្យអាត្រេកស៊ីនៅពេលនោះនាងក៏មានការភ្ញាក់ផ្អើលផងដែរដែលនាងបាននិយាយថាតើអ្នកក៏បានសម្លាប់ទៅកាន់កូនស្រីខ្ញុំផងដែរមែនទេគូឆាងកើក៏បានឆ្លើយតបទៅវិញថាអត់នោះទេខ្ញុំមិនបានសម្លាប់ទៅកាន់នាងឡើយគ្រាន់តែខ្ញុំជាអ្នកស្គាល់គ្នាប៉ុន្តែនៅពេលដែលអ្នកចាក់ចេញអំពីទីកន្លែងមួយនេះអ្នកមិនត្រូវនិយាយអ្វីទាំងអស់បើសិនជាអ្នកមិនចង់ស្លាប់រួចនៅពេលនោះអាត្រេកស៊ីក៏បានប្រកូលអាវស្បែកប្រឡឹងដើម្បីការពារវិញ្ញាណទៅកាន់គូឆាងកើផងដែរបន្ទាប់ពីគូឆាងកើទទួលបានហើយក៏បានកើតក្នុងចិត្តថាខ្ញុំគួរតែវឹកហាត់នៅទីកន្លែងមួយនេះរយៈពេលកន្លះខែជាមុនសិនជាមួយនឹងធម្មពលទីកន្លែងមួយនេះពិតជាមានភាពបរិសុទ្ធខ្ញុំគួរអាចបំបែកចូលទៅកាន់កម្រិតទី18ដំណាក់កាលចុងក្រោយបានហើយរួចបន្តមកសាច់រឿងរបស់យើងក៏បានកាន់មកខាងពិភពលោកបិសាចដែលនៅខាងក្រៅវិញនៅពេលនេះពិតជាមានបាតុភូតដែលបានលេចចេញឡើងហើយនៅពេលនេះអាត្រេកស៊ីយ៉ាវក៏បានគិតថាតើរឿងទាំងអស់នេះវាគួរតែតាក់ទងជាមួយនឹងគូឆាងកើមែនទេប៉ុន្តែបាតុភូតទាំងអស់នេះវាហាក់បីដូចជាគ្មានអ្វីប៉ះពាល់ទៅកាន់ពិភពលោកបិសាចទាំងមូលនោះទេរួចសាច់រឿងរបស់យើងក៏បានកាន់មកខាងនៅពេលនេះវិញដែលជន់ពូហ្វានគេក៏បាននិយាយថាបើតាមមើលទៅគូឆាងកើគេគួរតែស្លាប់ក្រោមដៃឪពុករបស់ខ្ញុំហើយជាមួយនឹងគេដែលបានការកូនសៅមួយនោះហើយទៅរកឪពុករបស់ខ្ញុំច្បាស់ណាស់ឪពុករបស់ខ្ញុំប្រកាសជាបានដឹងអំពីរឿងមួយនេះហើយនៅពេលនោះគួរតែអាចសម្លាប់ទៅកាន់គេបានបន្ទាប់ពីការនិយាយរបស់គេរួចនៅពេលនោះស្រាប់តែមានធម្មពលជាខ្លាំងដែលបានបែងចែកអំពីខ្លាំងទ្វារលំហមួយនេះជាមួយនឹងធម្មពលដ៏ខ្លាំងក្លាពិតជាបានធ្វើឲ្យមនុស្សគ្រប់គ្នាពួកគេក៏មានការងឿងឆ្ងល់ជាមួយនឹងធម្មពលមួយនេះផងដែរហើយនៅពេលនោះក៏បានលេចចេញនៅអាត្រេកស៊ីចេញមកដែលបានធ្វើឲ្យមនុស្សគ្រប់គ្នាពួកគេក៏មានការភ្ញាក់ផ្អើលម្ដងទៀតហើយដែលប៉ៃលានៅពេលនេះក៏បាននិយាយថានេះគួរតែជាម្ដាយរបស់យ៉ាវស៊ីហើយនៅពេលនោះជន់ពូហ្វានគេក៏បានសើចដែលគេបាននិយាយថាទីបំផុតឪពុករបស់ខ្ញុំពិតជាបានសម្លាប់ទៅកាន់គូឆាងកើហើយគេក៏បានសើចបន្តទៀតនៅពេលនោះក៏បានលេចចេញមកនៅគូឆាងកើដែលក៏បាននិយាយថាតើអ្នកពិតជាបានកើតលឿនបែបនេះមែនទេថាខ្ញុំពិតជាបានស្លាប់ដែលជន់ពូហ្វានៅពេលនេះក៏បានសួរទៅកាន់គូឆាងកើថាបើសិនជាអ្នកមិនស្លាប់តើណាឪពុករបស់ខ្ញុំហើយនឹងអ្នកដទៃផ្សេងទៀតគូឆាងកើក៏មិនបានឆ្លើយនោះទេរួចបន្តមកនៅពេលនោះស៊ូវៃនិងស៊ូយ៉ាវក៏បានសួរទៅកាន់គូឆាងកើថាតើនៅពេលនេះគ្រួសាររបស់ខ្ញុំអាចដោះលែងចេញបានដែរឬទេដែលនៅពេលនោះជន់ពូហ្វានបន្ទាប់ពីឃើញបែបនេះហើយគេក៏បាននិយាយថានេះវាពិតជាមិនឆ្ងល់នោះទេហេតុអ្វីបានជាគូឆាងកើពិតជាអាចតាមដានខ្ញុំបានតាមការពិតវាគឺជាអ្នកជន់យ៉ាវដែលអ្នកក៏បានក្បត់មកខាងខ្ញុំផងដែរបន្តមកសាច់រឿងក៏បានកាន់មកខាងស៊ីយ៉ាវនៅពេលនេះ
វិញដែលនាងក៏បានគិតថាមើលទៅនៅពេលនេះគូឆាងកើគាត់ពិតជាបានធ្វើអ្វីមួយហើយពិតជាបានបង្កើតឲ្យមានភាពចលាចលនៅពេលនេះដែលនៅពេលនោះគូឆាងកើក៏បានមកកាន់ទីកន្លែងមួយនេះផងដែរបន្ទាប់ពីនាងបានងាកទៅពេលនោះក៏បានឃើញទៅកាន់គូឆាងកើហើយនឹងស្ត្រីម្នាក់ដែលស៊ីយ៉ាវបន្ទាប់ពីឃើញបែបនេះហើយដែលនាងក៏បាននិយាយថាតាមការពិតនេះគឺជាម្ដាយរបស់ខ្ញុំមិននឹកស្មានសោះថានេះពួកយើងពិតជាបានជួបគ្នាម្ដងទៀតបន្ទាប់ពីគូឆាងកើគាត់បានឃើញបែបនេះហើយគាត់ក៏បានសូមពួកគេចាក់ចេញទៅមុនទៅដែលបន្តមកស៊ីយ៉ាវក៏បានសួរទៅកាន់ម្ដាយរបស់នាងថាតើមានអ្វីដែលបានកើតឡើងនៅទីកន្លែងមួយនោះទៅម្ដាយរបស់ស៊ីយ៉ាវក៏បាននិយាយថាម្ដាយនោះទេខ្ញុំនឹងប្រាប់រឿងខ្លះៗអំពីនៅទីកន្លែងមួយនោះរួចបន្តមកសាច់រឿងក៏បានកាន់មកខាងនៅពេលនេះវិញដែលគ្រួសារជនពួកគេពិតជាត្រូវបានដោះលែងហើយចំណែកជនពូហ្វានៅពេលនេះវិញគេពិតជាបានត្រូវចាប់ការដោយគូឆាងកើបន្ទាប់ពីបន្ទុកវាសនារបស់គេពិតជាបានធ្លាក់ចុះហើយដែលគូឆាងកើនៅពេលនេះក៏បាននិយាយថាយើងនឹងមកជួបឯងទៅជួបឪពុករបស់ឯងនៅពេលនេះឯងមិនចាំបាច់ភ័យនោះទេនៅពេលនោះប្រព័ន្ធស៊ីស្ទឹមរបស់គាត់ក៏បានចេញមកដែលវាបាននិយាយថានៅពេលនេះអ្នកពិតជាបានសម្លាប់ទៅកាន់ជនពូហ្វានជាមួយនឹងរង្វាន់គឺជាដើមឈើពិភពលោករួចបន្ទាប់ទៀតមកសាច់រឿងរបស់យើងក៏បានកាន់មកខាងនៅពេលនេះវិញដែលគូឆាងកើក៏បាននិយាយទៅកាន់អាត្រីស៊ីយ៉ាវថានៅពេលនេះខ្ញុំពិតជាបានបញ្ចប់បេសកកម្មរបស់ខ្ញុំហើយអញ្ចឹងនៅពេលនេះខ្ញុំក៏ទៅចាក់ចេញពួកយើងប្រកាសជានឹងជួបគ្នាម្ដងទៀតនាពេលអនាគតបន្តមកនៅពេលនេះគូឆាងកើក៏បានចាក់ចេញទៅកាន់ពិភពលោកខាងលើម្ដងទៀតទៅហើយនៅពេលនេះបៃខុនដែលបានជាប់ឃុំឃាំងដោយគូឆាងកើនៅពេលនេះគេក៏ត្រូវបានដោះលែងផងដែរឯចំណែកនៅពេលនេះគូឆាងកើក៏បានសួរទៅកាន់កូនចៅរបស់គាត់ថាបន្ទាប់ពីគាត់ចាក់ចេញមួយរយៈតើវាមានអ្វីដែលបានកើតឡើងទៅហើយសាច់រឿងរបស់យើងភាគនេះគឺមានតែប៉ុណ្ណឹងអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនា